្នុងរយៈពេល2ឆ្នាំបន្ទាប់ពីការចាប់បដិសន្ធិក្រោមម្លប់ដ៏ត្រជាក់ត្រជុំនៃស្មារតីបង្រួបបង្រួមជាតិនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាប្រសិទ្ធិបានខិតខំអនុវត្តនិងបំពេញតួនាទីរបស់ខ្លួនយ៉ាងសកម្មដើម្បីជំរុញការកសាងកម្ពុជាជានិតិរដ្ឋស្របតាមបំណងប្រាថ្នាដ៏ទទូចរបស់ប្រជាពលរដ្ឋទូទាំងប្រទេសថ្ងៃទី25ខែមីនាឆ្នាំ1999គឺជាថ្ងៃចាប់បដិសន្ធិឡើងវិញនៃស្ថាប័នព្រឹទ្ធសភាក្នុងដំណាក់កាលទី1នៃដំណើរឆ្ពោះទៅមុខនេះទោះបីជួបប្រទះនៅកង្វះខាតមួយចំនួនក៏ពិតមែនតែព្រឹទ្ធសភាបានបោះជំហានទៅមុខយ៉ាងលឿនដោយខិតខំជំនះរាល់ការលំបាកសពបែបយ៉ាងដើម្បីពង្រឹងនិងពង្រីកនៅទូនីតិរបស់ខ្លួនឲ្យស័ក្តិសមជាស្ថាប័ននីតិបញ្ញត្តិកម្ពុជារបស់ជាតិស្ដែងចេញពីការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចជាស៊ីមប្រធានព្រឹទ្ធសភារួមទាំងការខិតខំប្រឹងប្រែងរបស់អាយឧត្តមលោកជំទាវជាសមាជិកសមាជិកាព្រឹទ្ធសភានិងអគ្គលេខាធិការព្រឹទ្ធសភាបានធ្វើឲ្យស្ថាប័ននេះទទួលបាននូវការគាំទ្រជាបន្តបន្ទាប់ពីសាធារណជនទាំងក្នុងនិងក្រៅប្រទេសជាពិសេសពីសហគមន៍អន្តរជាតិនិងប្រទេសនានាក្នុងតំបន់ដោយឡែកឆ្នាំ2000គឺជាឆ្នាំទី2នៃដំណើរឆ្ពោះទៅមុខរបស់ព្រឹទ្ធសភាហើយក៏ជារយៈពេលមួយដ៏សំខាន់និងមានអត្ថន័យបំផុតដែលព្រឹទ្ធសភាបន្តពង្រឹងនិងពង្រីកនូវទួនាទីភារកិច្ចនិងសមត្ថកិច្ចរបស់ខ្លួនដោយមានចែងក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបូកផ្សំនឹងបទពិសោធន៍ដ៏ល្អដែលទទួលបានក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះក្នុងក្របខ័ណ្ឌសង្គមជាតិព្រឹទ្ធសភាបានខិតខំបង្កើនសកម្មភាពយ៉ាងឃ្លាវក្លាដើម្បីរួមចំណែកធ្វើឲ្យការគ្រប់គ្រងរដ្ឋការគ្រប់គ្រងសង្គមនិងការគ្រប់គ្រងសេដ្ឋកិច្ចប្រព្រឹត្តទៅដោយប្រសិទ្ធភាពក្នុងដំណាក់ភាពនិងមានការទទួលខុសត្រូវខ្ពស់ជាគុណប្រយោជន៍ដល់ជាតិនិងប្រជាពលរដ្ឋកម្ពុជាទាំងមូលជាការឆ្លើយតបទៅនឹងតម្រូវការរបស់ប្រទេសជាតិក្នុងការស្ដារនិងអភិវឌ្ឍសង្គមជាតិនិងដើម្បីជំរុញការកែតម្រង់លើគ្រប់វិស័យនោះក្នុងឆ្នាំ2000នេះព្រឹទ្ធសភាបានសម្រេចប្រជុំពិភាក្សានិងអនុម័តលើសេចក្តីព្រាងច្បាប់ដែលរដ្ឋសភាបញ្ជូនមកបានចំនួន19ច្បាប់និងបានអនុម័តសេចក្តីសម្រេចផ្ទៃក្នុងរបស់ព្រឹទ្ធសភាចំនួន1ទន្ទឹមនេះលើការងារទទួលពាក្យបណ្ដឹងក្នុងឆ្នាំ2000ព្រឹទ្ធសភាបានសម្រេចទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋសរុបទាំងអស់បានចំនួន149ករណីក្នុងនោះដោយមានការចូលរួមផ្ដល់យោបល់ពីគ្រប់គណៈកម្មការជំនាញដែលពាក់ព័ន្ធនឹងបញ្ហាពាក្យបណ្ដឹងគណៈកម្មការទី1នៃព្រឹទ្ធសភាបានបញ្ជូនសំណុំរឿងទៅសមត្ថកិច្ចដោះស្រាយបានចំនួន120ករណីហើយបានដោះស្រាយជាស្ថាពរចំនួន19ករណីនិងបានផ្ញើលិខិតទៅម្ចាស់ដើមបណ្ដឹងបានចំនួន66ករណីផងដែរលទ្ធផលដែលព្រឹទ្ធសភាសម្រេចបានខាងលើនេះគឺមិនអាចកាត់ផ្តាច់បានពីការខិតខំប្រឹងប្រែងពីសំណាក់គណៈកម្មាធិការអចិន្ត្រៃយ៍ដែលមានគណៈកម្មការទាំង9ជាសេនាធិការនោះបានឡើយតួយ៉ាងរាល់សេចក្តីព្រាងច្បាប់ដែលបានបញ្ជូនមកពីរដ្ឋសភាសុទ្ធតែត្រូវបានឆ្លងគណៈកម្មាធិការអចិន្ត្រៃយ៍មុននឹងដាក់ជូនអង្គព្រឹទ្ធសភាពិភាក្សានិងធ្វើការអនុម័តជាស្ដែងក្នុងឆ្នាំ2000នេះគណៈកម្មាធិការអចិន្ត្រៃយ៍បានសម្រេចពិនិត្យពិភាក្សាព្រមទាំងរៀបចំរវិវរៈសម្រាប់សម័យប្រជុំពេញអង្គបានចំនួន17លើក
្រៅពីនេះគណៈកម្មាធិការអចិន្ត្រៃយ៍បានពិនិត្យពិភាក្សានិងអនុម័តអំពីគម្រោងថវិការបស់ព្រឹទ្ធសភាឆ្នាំ2001រៀបចំបៀវត្តមន្ត្រីរាជការនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាបង្កើតក្រុមការងារនិងដោះស្រាយបញ្ហាផ្ទៃក្នុងនានារបស់ព្រឹទ្ធសភាក្នុងទិសដៅពង្រីកនិងជំរុញលើវិស័យទំនាក់ទំនងអន្តរជាតិឲ្យកាន់តែមានភាពរីកធំធាត់ថែមមួយកម្រិតទៀតនោះព្រឹទ្ធសភាបានបង្កើនកិច្ចសហប្រតិបត្តិការទ្វេភាគីនិងពហុភាគីតាមរយៈនៃការផ្លាស់ប្តូរទស្សនកិច្ចគ្នាទៅវិញទៅមកជាមួយប្រទេសនានាជាមិត្តជាច្រើនក្នុងគោលបំណងស្រូបយកបទពិសោធន៍ការងារល្អៗព្រមទាំងបច្ចេកវិទ្យាផ្សេងផ្សេងដែលជាទុននិងជាទស្សនវិស័យជំរុញល្បឿននៃការអភិវឌ្ឍប្រទេសក៏ដូចជាការជួយតម្រង់ទិសដៅការអនុវត្តការងាររបស់ស្ថាប័នព្រឹទ្ធសភាឲ្យទទួលបានជោគជ័យអនុវត្តតាមគោលនយោបាយខាងលើនិងស្របតាមការអញ្ជើញរបស់ព្រឹទ្ធសភានៃប្រទេសមូរីតានីស្ដេចក្រុមខុនស៊ីសវ័តជីវ័នមុនីរៈអនុប្រធានទី1ព្រឹទ្ធសភាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃព្រឹទ្ធសភាកម្ពុជាទៅបំពេញទស្សនកិច្ចជាផ្លូវការនៅប្រទេសមូរីតានីពីថ្ងៃទី19ដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2001ដើម្បីចូលរួមប្រជុំក្នុងវេទិកាព្រឹទ្ធសភាតំបន់អាហ្វ្រិកនិងពិភពអារ៉ាប់អនុវត្តតាមគោលនយោបាយខាងលើនេះនឹងស្របតាមការអញ្ជើញរបស់សភាជាតិវៀតណាមពីថ្ងៃទី9ដល់ថ្ងៃទី15ខែកញ្ញាឆ្នាំ2000ឯកឧត្តមញឹកប៊ុនឆៃអនុប្រធានទី2ព្រឹទ្ធសភាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់ព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាទៅបំពេញទស្សនកិច្ចជាផ្លូវការនៅសាធារណរដ្ឋសង្គមនិយមវៀតណាមក្នុងប្រយោជន៍ពង្រឹងពង្រីកសហប្រតិបត្តិការរវាងប្រទេសទាំងពីរជាពិសេសរវាងស្ថាប័ននីតិបញ្ញត្តិដោយឡែកឯកឧត្តមលោកជំទាវជាសមាជិកសមាជិកាព្រឹទ្ធសភាក៏ត្រូវបានអញ្ជើញឲ្យចូលរួមក្នុងអង្គសន្និសីទអង្គប្រជុំសិក្ខាសាលានិងវេទិកាអន្តរជាតិផ្សេងផ្សេងជាច្រើនលើកនៅបណ្ដាប្រទេសជាមិត្តផងដែរក្រៅពីការងារបំពេញទស្សនកិច្ចនៅក្រៅប្រទេសស្ថាប័នព្រឹទ្ធសភាមានកិត្តិយសចូលរួមទទួលគណៈប្រតិភូនៃបណ្ដាប្រទេសនានាជាមិត្តដែលបានមកបំពេញទស្សនកិច្ចជាផ្លូវការនៅព្រះរាជាណាចក្រកម្ពុជាជាបន្តបន្ទាប់ក្នុងនោះរួមមានគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាមានិតចិនដឹកនាំដោយអាដាមប្រធានាធិបតី Jiang Zemin និងលោកជំទាវគណៈប្រតិភូព្រឹទ្ធសភានៃសាធារណរដ្ឋបារាំងដឹកនាំដោយអាដាម Christian Poncelles គណៈប្រតិភូសភាក្រុមប្រឹក្សានយោបាយប្រជាជនចិនដឹកនាំដោយអាដាមវងឃ្យូគួងគណៈប្រតិភូសភាជាតិវៀតណាមដឹកនាំដោយអាដាមប្រធាននុងដឹកម៉ាញ់គណៈប្រតិភូជាន់ខ្ពស់គណៈកម្មការជាតិនៃសភាក្រុមប្រឹក្សានយោបាយប្រជាជនចិនដឹកនាំដោយអាដាមអនុប្រធាន Henry Yang Tung Fok គណៈប្រតិភូសភាប្រជាជនចិនដឹកនាំដោយអាដាម Wang Kwang Ying គណៈប្រតិភូព្រះរាជាណាចក្រថៃដឹកនាំដោយអាដាមនាយករដ្ឋមន្ត្រីឈុនលីផៃគណៈប្រតិភូរដ្ឋាភិបាលអូស្ត្រាលីដឹកនាំដោយអាដាមរដ្ឋមន្ត្រីការបរទេសអាឡិចសាន់ដឺដូណឺគណៈប្រតិភូនានានៃអង្គការសភាប្រើប្រាស់ភាសាបារាំងគណៈប្រតិភូសភានូវែលសេឡង់គណៈប្រតិភូសភាកាណាដាគណៈប្រតិភូសហគមន៍អឺរ៉ុប
គណៈប្រតិភូមូនិធិធម្មកាយថៃឡង់គណៈប្រតិភូវិជាស្ថានជាតិផ្នែកការពារជាតិឥណ្ឌូនេស៊ីគណៈប្រតិភូសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍនៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់គណៈប្រតិភូសភាជាន់ទាបឌូម៉ាសហព័ន្ធរុស្ស៊ីគណៈប្រតិភូរដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីគណៈប្រតិភូក្រសួងការបរទេសវៀតណាមនិងគណៈប្រតិភូសមាគមយុវជនវៀតណាមព្រមទាំងគណៈប្រតិភូនានាដែលអញ្ជើញមកចូលរួមសន្និសីទនៃសមាគមសភាអាស៊ីដើម្បីសន្តិភាព AAPP រីឯទំនាក់ទំនងក្នុងប្រទេសថ្នាក់ដឹកនាំប្រសិទ្ធិដែលរួមមានសម្ដេចជាស៊ីមស្ដេចក្រមខុនស៊ីសវត្តជីវមនីរៈនិងឯកឧត្តមញឹកប៊ុនឆៃបានជួបប្រស័យទាក់ទងធ្វើសវនាកាជាមួយបណ្ដាអង្គទូតអង្គការក្រៅរដ្ឋាភិបាលនិងភ្ញៀវបរទេសជាច្រើនក្នុងគោលបំណងស្ថាបនានៃចំណងសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែស្អិតល្មួតថែមទៀតតាមរយៈការប្រឹងប្រែងបង្កើនកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសបានធ្វើឲ្យស្ថាប័នប្រសិទ្ធិទទួលបាននូវការគាំទ្រនិងការជួយឧបត្ថម្ភពីសំណាក់អន្តរជាតិក្នុងនោះមានប្រទេសជាមិត្តមួយចំនួនបានសម្រេចផ្ដល់ជំនួយឧបត្ថម្ភជាបន្តបន្ទាប់ដល់ស្ថាប័នប្រសិទ្ធិក្នុងគោលបំណងឲ្យស្ថាប័ននេះកាន់តែមានការវិវត្តរីកចម្រើនជឿនលឿនជាស្ដែងចេញពីសហប្រតិបត្តិការទ្វេភាគីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនបានផ្ដល់ជំនួយដល់ប្រសិទ្ធិចំនួន3លើកថែមទៀតដែលក្នុងនោះទឹកប្រាក់ចំនួន $310,000សម្រាប់ជួសជុលប្រព័ន្ធផ្លូវថ្នល់លូទឹកនិងចិញ្ចើមថ្នល់ក្នុងបរិវេណប្រសិទ្ធិទឹកប្រាក់ចំនួន $180,000សម្រាប់ជួសជុលដំបូលអគារក្រហមនិងទឹកប្រាក់$200,000ចុងក្រោយសម្រាប់សាងសង់បណ្ដាលាយមួយខ្នងនិងអគារ3ខ្នងមាន72បន្ទប់ដែលកំពុងដំណើរការសាងសង់នាពេលបច្ចុប្បន្ននេះដោយឡែករដ្ឋាភិបាលជប៉ុនក៏បានសម្រេចផ្ដល់ជំនួយជាទឹកប្រាក់ចំនួន567,698$សម្រាប់ជួយជួសជុលអគារ10ខ្នងនិងបំពាក់សម្ភារៈការិយាល័យក្នុងនោះបំពាក់សម្ភារៈអេឡិចត្រូនិកដល់ស្ទូឌីយោនិងផ្នែកហង្សាព្រមទាំងម៉ាស៊ីនត្រជាក់45គ្រឿងនិងម៉ាស៊ីនភ្លើងកម្លាំង180 kVA ចំនួន2គ្រឿងនិងម៉ាស៊ីនថតចម្លងខ្នាតធំចំនួន5គ្រឿងសាធារណរដ្ឋបារាំងបានបញ្ជូនទីប្រឹក្សា3រូបមកជួយជាបន្តបន្ទាប់ខាងផ្នែកច្បាប់ដល់ប្រសិទ្ធិកម្ពុជាប្រទេសអូស្ត្រាលីនិងសិង្ហបុរីបានបន្តជួយក្នុងការបដិបត្តិផ្នែកភាសាអង់គ្លេសដល់មន្ត្រីប្រសិទ្ធិទន្ទឹមនឹងនេះប្រសិទ្ធិនិងរដ្ឋសភាជាតិបានទទួលជំនួយពីសហភាពអន្តរសភា IPU នៅទឹកប្រាក់ចំនួន $150,000សម្រាប់ការបណ្ដុះបណ្ដាលធនធានមនុស្សផងដែរនេះគឺបានបង្ហាញឲ្យឃើញច្បាស់ពីការយកចិត្តទុកដាក់ពីសំណាក់សហគមន៍អន្តរជាតិ
ចំពោះស្ថាប័នព្រឹទ្ធសភាដើម្បីពង្រឹងនិងពង្រីកសមត្ថភាពរបស់ខ្លួនដើម្បីបង្កើនសមត្ថភាពយល់ដឹងនិងប្រមូលបទពិសោធន៍នឹងក្នុងទិសដៅអភិវឌ្ឍធនធានមនុស្សព្រឹទ្ធសភាបានសហការជាមួយស្ថាប័នអង្គការជាតិនិងអន្តរជាតិជាអាចជាមួយវិទ្យាស្ថានបណ្ដុះបណ្ដាលនិងស្រាវជ្រាវដើម្បីអភិវឌ្ឍកម្ពុជា CDRI មូលនិធិ Conrad Adenauer អង្គការ UNDP ក្រុមហ៊ុន IBM ទីប្រឹក្សាច្បាប់បារាំងសមាគមសមាជិកសភាដើម្បីប្រជារាស្ត្រនិងអភិវឌ្ឍធនាគារអង្គររាជបណ្ឌិតសភាឡារៀបចំជាសិក្ខាសាលាជាបន្តបន្ទាប់ដោយមានប្រធានបទជាច្រើនផ្ដោតទៅលើគ្រប់វិស័យមន្ត្រីនៃអគ្គលេខាធិការដ្ឋានព្រឹទ្ធសភាជាច្រើនត្រូវបានបញ្ជូនទៅបណ្ដុះបណ្ដាលទាំងក្នុងនិងក្រៅប្រទេសជាអាចនៅប្រទេសបារាំងអូស្ត្រាលីសិង្ហបុរីនិងជប៉ុនលើការងារទំនាក់ទំនងជាមួយសាធារណជននិងការងារសង្គមកិច្ចមនុស្សធម៌ឆ្នាំកន្លងទៅនេះព្រះរាជាណាចក្រកម្ពុជាបានជួបប្រទះនូវគ្រោះធម្មជាតិយ៉ាងធ្ងន់ធ្ងរដោយគ្រោះទឹកជំនន់បណ្ដាលឲ្យប្រជាពលរដ្ឋរាប់សែនគ្រួសារទទួលរងនូវការបាត់បង់ទ្រព្យសម្បត្តិទីជម្រកនិងស្បៀងអាហាររួមចំណែកក្នុងការជួយសង្គ្រោះបន្ទាន់ដល់ប្រជាពលរដ្ឋកំពុងខ្វះខាតស្បៀងអាហារជាចាំបាច់នោះថ្នាក់ដឹកនាំព្រឹទ្ធសភាដែលរួមមានសម្ដេចជាស៊ីមនិងលោកជំទាវស្ដេចក្រមខុនស៊ីសវ័តជីវនមនីរៈនិងអ្នកមនាងនិងឯកឧត្តមញឹកហ៊ុនឆៃនិងលោកជំទាវព្រមទាំងសមាជិកសមាជិកាប្រសិទ្ធិបានជាងនឹងអញ្ជើញចុះសាក់សួរសុខទុក្ខនាំយកអំណោយជាអង្ករស្រូវពូជថវិកាថ្នាំពេទ្យសម្លៀកបំពាក់និងគ្រឿងឧបភោគបរិភោគយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅប្រគេននិងជូនចំពោះព្រះសង្ឃនិងប្រជាពលរដ្ឋដល់មូលដ្ឋានផ្ទាល់ដើម្បីជួយសម្រួលដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនក្នុងបណ្ដាខេត្តនានាដូចជារាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រៃវែងខេត្តកំពង់ចាមខេត្តពោធិ៍សាត់ខេត្តបន្ទាយមានជ័យខេត្តកំពង់ឆ្នាំងខេត្តរតនគិរីខេត្តស្វាយរៀងខេត្តក្រចេះខេត្តតាកែវក្រុងព្រះសីហនុខេត្តកំពតខេត្តបាត់ដំបងនិងក្រុងប៉ៃលិនសរុបជំនួយមនុស្សធម៌សម្រាប់ទូទាំងប្រទេសរបស់ព្រឹទ្ធសភាបានផ្តល់ជូនប្រជាពលរដ្ឋជាង 60,000 គ្រួសារជាមួយគ្នានេះដែរក្នុងគោលដៅពង្រឹងទូនីតិរបស់ខ្លួនតាមជំនាញគណៈកម្មការទាំង9របស់ព្រឹទ្ធសភាបានចុះទៅតាមមូលដ្ឋានដើម្បីប្រមូលព័ត៌មាននិងក្តាប់សភាពការនិងសំណូមពររបស់ប្រជាពលរដ្ឋក្នុងនោះគណៈកម្មការទី1បានចុះទៅខេត្តក្រចេះបន្ទាយមានជ័យសៀមរាបកំពង់ធំកំពតនិងខេត្តកណ្ដាលគណៈកម្មការទី2បានចុះទៅខេត្តបន្ទាយមានជ័យក្រុងព្រះសីហនុឧត្តរមានជ័យកំពង់ធំសៀមរាបក្រុងភ្នំពេញកោះកុងកំពង់ចាមនិងខេត្តកណ្ដាលគណៈកម្មការទី3បានចុះទៅខេត្តបន្ទាយមានជ័យឧត្តរមានជ័យសៀមរាបបាត់ដំបងក្រុងប៉ៃលិនក្រសួងផែនការនិងក្រសួងបរិស្ថានគណៈកម្មការទី4បានចុះទៅខេត្តសៀមរាបបន្ទាយមានជ័យបាត់ដំបងព្រៃវែងក្រុងប៉ៃលិននិងក្រសួងការពារជាតិគណៈកម្មការទី5បានចុះទៅខេត្តតាកែវក្រុងភ្នំពេញខេត្តកណ្ដាល
កំពង់ឆ្នាំងនិងខេត្តពោធិ៍សាត់គណៈកម្មការទី6បានចុះទៅខេត្តកណ្ដាលក្រុងភ្នំពេញខេត្តកំពង់ចាមក្រុងព្រះសីហនុខេត្តកំពតខេត្តបាត់ដំបងសៀមរាបពោធិ៍សាត់និងក្រសួងយុតិធធគណៈកម្មការទី7បានចុះទៅខេត្តកណ្ដាលក្រុងភ្នំពេញខេត្តកំពង់ចាមខេត្តព្រៃវែងខេត្តកំពតកំពង់ស្ពឺបាត់ដំបងសៀមរាបបន្ទាយមានជ័យនិងតាកែវគណៈកម្មការទី8បានចុះទៅខេត្តព្រៃវែងក្រុងភ្នំពេញខេត្តកំពង់ចាមខេត្តកំពតខេត្តតាកែវកណ្ដាលបន្ទាយមានជ័យឧដុង្គមានជ័យសៀមរាបកំពង់ស្ពឺបាត់ដំបងកំពង់ឆ្នាំងក្រសួងសង្គមការិច្ចនិងក្រសួងសុខាភិបាលគណៈកម្មការទី9បានចុះទៅខេត្តបន្ទាយមានជ័យមណ្ឌលគិរីឧដុង្គមានជ័យនិងខេត្តសៀមរាបដោយឡែកលើការងារអភិវឌ្ឍសំណាក់ជាសៀមប្រធានប្រសិទ្ធិនៅលោកជំទាវនៅតែបន្តយកចិត្តទុកដាក់ជំរុញការងារអភិវឌ្ឍនៅតំបន់ស្រែអំពិលដើម្បីជួយដល់ប្រជាកសិករក្នុងការបង្កើនផលិតកម្មស្រូវនិងសម្រាលដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់បងប្អូនជាក់ស្ដែងនៅតំបន់អភិវឌ្ឍស្រែអំពិលនេះក្រោយពីមានការអភិវឌ្ឍប្រជាពលរដ្ឋអាចធ្វើស្រែបាន3ដងក្នុងមួយឆ្នាំទំនប់ស្រែអំពិលនេះអាចមានលទ្ធភាពស្រោចស្រពលើផ្ទៃដីស្រែចម្ការជិត 4,000 ហិកតាលើការងារស្ថាបនាសម្ដេចជាស៊ីមបានចំណាយថវិកាចំនួន400,000 ដុល្លារសហរដ្ឋអាមេរិកក្នុងនោះរួមមានការស្ថាបនាទំនប់ទឹកប្រវែង12គីឡូម៉ែត្រកន្លះជួសជុលទ្វារទឹកព្រមទាំងការកសាងអគារសម្រាប់និស្សិតស្នាក់នៅសម្រាប់ធ្វើកម្មសិក្សាផ្នែកកសិកម្មផងដែរទន្ទឹមនឹងការងារដ៏មមាញឹកខាងលើនេះថ្នាក់ដឹកនាំនៃព្រឹទ្ធសភាក៏បានចូលរួមជាមួយប្រជាពលរដ្ឋកម្ពុជាក្នុងពិធីបុណ្យប្រពៃណីនិងបុណ្យជាតិដូចជាបុណ្យកឋិនទានបុណ្យភ្ជុំបិណ្ឌចូលឆ្នាំអំទូកនិងបុណ្យឯករាជ្យព្រមទាំងបានចូលរួមវិភាគទានកសាងវត្តអារាមសាលារៀនមន្ទីរពេទ្យស្ពានថ្នល់ទំនប់ប្រឡាយទឹកលក្ខនឹងលក្ខហើយជាមួយគ្នានេះដែរថ្នាក់ដឹកនាំព្រឹទ្ធសភាក៏បានចូលរួមផ្តល់ការឧបត្ថម្ភដល់កុមារកំព្រាស្ត្រីគ្មានទីពឹងចាស់ព្រឹទ្ធាចារ្យយុវជនពិការនិងបានចូលរួមជាអធិបតីក្នុងពិធីផ្តល់សញ្ញាបត្រដល់និស្សិតថ្នាក់បរិញ្ញានៅវិទ្យាស្ថានជាតិគ្រប់គ្រងចំនួន358នាក់និងនិស្សិតសាកលវិទ្យាល័យវេទមហាឫសីចំនួន97នាក់និងចូលរួមសម្ពោធសមិទ្ធផលសង្គមជាច្រើនព្រមជាមួយគ្នានេះដែរព្រឹទ្ធសភាក៏បានផ្សារភ្ជាប់ទំនាក់ទំនងជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលសមាគមប្រព័ន្ធឃោសនាព័ត៌មានជាតិនិងអន្តរជាតិនិងមជ្ឈដ្ឋានសង្គមនៅគ្រប់ទីកន្លែងផងដែរទោះបីជាជួបនឹងឧបសគ្គមួយចំនួនក៏ពិតមែនតែព្រឹទ្ធសភាបានបដិញ្ញាចិត្តថាឈានដល់ឆ្នាំទី3នឹងខិតខំប្រឹងប្រែងបោះជំហានទៅមុខយ៉ាងស្វាហាប់និងប្រឹងប្រែងគ្នាដើម្បីឲ្យស័ក្តិសមជាស្ថាប័ននីតិបញ្ញត្តិមួយមានកិត្តានុភាពទាំងក្នុងនិងក្រៅប្រទេសដើម្បីសម្រេចគោលដៅខាងលើនេះព្រឹទ្ធសភាបានលើកទិសដៅសកម្មភាពសំខាន់ៗសម្រាប់អនុវត្តឆ្នាំ2001ដែលក្នុងនោះរួមមានការរៀបចំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងបង្កើនសមត្ថភាពក្នុងការពិនិត្យច្បាប់កសាងច្បាប់និងតាមដានត្រួតពិនិត្យការអនុវត្តច្បាប់ដោយយកចិត្តទុកដាក់ក្នុងការតាមដាន
ជួយជំរុញដោះស្រាយពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋពង្រឹងនិងពង្រីកសហប្រតិបត្តិការល្អប្រពៃជាមួយស្ថាប័នក្រសួងមន្ទីរនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ព្រមទាំងប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានឲ្យកាន់តែទូលំទូលាយឆ្លងតាមការបដិញ្ញាចិត្តនិងការខិតខំប្រឹងប្រែងផ្ទាល់គួបផ្សំជាមួយនឹងបទពិសោធន៍ព្រមទាំងការជួយឧបត្ថម្ភគាំទ្រពីសំណាក់អន្តរជាតិយើងសង្ឃឹមនឹងជឿជាក់យ៉ាងមុតមាំថាស្ថាប័នប្រសិទ្ធិពិតជានឹងអាចឈានឆ្ពោះទៅមុខប្រកបដោយជោគជ័យស័ក្តិសមជាស្ថាប័ននីតិបញ្ញត្តិដ៏កំពូលរបស់ជាតិ